ទសបញ្ជូនជីវិតមេត្រីបើតាមប្រព័ន្ធផ្សព្វផ្សាយនៅក្នុងសប្តាហ៍នេះថ្ងៃពុធសប្តាហ៍នេះបានរាយការឲ្យដឹងថាសិស្សរាប់រយនាក់នៅសហរដ្ឋអាមេរិកត្រូវធ្វើចត្តាលិស្័បន្ទាប់ពីមានការផ្ទុះករណីឆ្លងកូវីដ -19 ក្នុងសាលារៀននៅរដ្ឋមីស៊ីស៊ីពី ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយការណ៍នៅថ្ងៃពុទ្ធសប្តាហ៍នេះថាសិស្សជាង110នាក់ត្រូវបានបញ្ជូនទៅផ្ទះដើម្បីធ្វើចត្តាឡីស័ករយៈពេល14ថ្ងៃបន្ទាប់ពីសះប្រមួយ6នាក់នឹងបកកលិកសាលារៀនម្នាក់បានធ្វើតេស្តវិជ្ជមានចំពោះកូវីដ -19 នៅក្នុងសង្កាត់មួយនៃរដ្ឋ Mississippi សហរដ្ឋអាមេរិកនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Centenhua នៃរដ្ឋសៀលថ្ងៃប្រហ័សទី6ខែសីហាឆ្នាំ2020។ លោកថៃឡូឃុំแนะនាំពាក្យប្រចាំសាលារៀនមួយនៅក្នុងសង្កាត់ខូរិនបានប៉ះប្រាប់ទៅទូរទស្សន៍ CNN ថាសះចំនួន116អ្នកក្នុងលើនេះធ្លាប់មានទំអ្នកតំណងចិត្តស្និទ្ធជាមួយសះដែលបានធ្វើតែវិជ្ជាមានដូច្នេះហើយទៅពួកគេត្រូវធ្វើចាត់តលិខិតនៅក្នុងសារបង្ហោះនៅលើបណ្ដាញសង្គម Facebook នៅថ្ងៃពុធសប្ដាហ៍នេះខាងសាលាក៏បានស្នើសុំឲ្យអ្នកធ្លាប់មានទំអ្នកតំណងជាមួយបុគ្គលដែលបានធ្វើតែវិជ្ជាមានឲ្យធ្វើចាត់តលិខិតរយៈពេល14ថ្ងៃផងដែរជំវិញបញ្ហានេះអញ្ញាធមបានធ្វើ ការណែនាំឲ្យបុគ្គលិកឪពុកម្តាយនិងអ្នកស្ម័គ្រចិត្តទាំងអស់ចូលពាក់ម៉ាស់នៅក្នុងបរិវេណសាឡារៀនទន្ទឹមនឹងនេះផងដែរអភិបាលរដ្ឋមីស៊ីស៊ីពីលោកថាតរីវបានចេញវិធានការថ្មីដែលតម្រូវឲ្យប្រជាជនពាក់ម៉ាស់នៅតាមទីសាធារណៈចាប់ពីថ្ងៃពុទ្ធសប្តាហ៍នេះតទៅ